Cambodia ក្នុងនេះនេះ stand as a living កម្ពុជាគឺជាសក្ខីភាពជាក់ស្ដែងបញ្ជាក់អំពីឥទ្ធិពលនៃសន្តិភាពដែលបាននាំមកនូវការប្រែប្រួលហើយយើងមានឆន្ទៈខ្ពស់នឹងបន្តចែករំលែកបទពិសោធន៍ពោពេញដោយក្តីសង្ឃឹមនេះទៅដល់បណ្ដាប្រទេសផ្សេងៗទៀតនៅជុំវិញពិភពលោកក្នុងការស្វែងរកសន្តិភាពនិងការផ្សះផ្សាអាដាមលោកជំទាវអស់លោកលោកស្រីកម្ពុជាយល់ច្បាស់អំពីតម្លៃនៃសន្តិភាពដែលជាមូលដ្ឋានគ្រឹះដ៏មានសារៈសំខាន់ក្នុងការធានាបាននូវការស្ដារឡើងវិញនិងការអភិវឌ្ឍជាតិប្រកបដោយភាពពេញសន្តិភាពផ្ដល់យើងនូវឱកាសដើម្បីវិនិយោគលើប្រជាជនស្ថាប័ននិងអនាគតរបស់យើងនៅក្នុងអាណត្តិរបស់ខ្ញុំខ្ញុំបានដាក់ចេញនូវក្របខ័ណ្ឌគ្រប់ជ្រុងជ្រោយដើម្បីកំណើនការងារសមធម៌ប្រសិទ្ធភាពនិងចីរភាពដែលយើងហៅថាយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1យុទ្ធសាស្ត្រនេះផ្ដោតទៅលើអតិភិបគន្លឹះ5រួមមានមនុស្សផ្លូវទឹកភ្លើងនិងបច្ចេកវិទ្យាតាមរយៈការដាក់ចេញនូវយុទ្ធសាស្ត្រនេះយើងមានគោលបំណងការពារនិងពង្រឹងសន្តិភាពដែលទទួលបានដោយលំដាប់ដោយបង្កើតឱកាសសម្រាប់គ្រប់រូបនិងផ្ដល់ការគាំទ្រដល់សហគមន៍ឲ្យរីកចម្រើនរួមគ្នា